សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញនោះកាន់តែល្បីហើយសូមបីតែលោកជុំទាវហ៊ុនស៊ីណាតក៏ត្រាំលេងបានតេតងជាមួយនឹងរឿងចំនួនបងប្អូនត្រីសុផានិតនិងត្រីដាណាចាថាតើលោកជុំទាវបានដាក់ចំចំចំពោះអ្នកណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា មហាជនពិតជាបានជ្រាបច្បាស់រួចហើយថាការចាប់ខ្លួននេះបានធ្វើឡើងតាមដីការបង្គាប់ឲ្យចាប់ខ្លួនរបស់លោកហមីងសែអនុប្រធាននឹងជាចៅក្រុមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញអ្នកលក់ផលិតផលតាមអនឡាញម្នាក់មានឈ្មោះត្រីសុផានិតអាយុ39ឆ្នាំត្រូវបានកម្លាំងនគរបាលនាយកដ្ឋានប្រមត្តនក្រសួងមហាផ្ទៃចាប់ខ្លួននាព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នេះ ស្ថិតនៅតាមបណ្ដោយផ្លូវ107ពីក្នុងសង្កាត់ទឹកល្អទី2ខណ្ឌទួលគោករាជធានីភ្នំពេញដោយកម្លាំងនគរបាលបានបង្ហាញថាឈ្មោះត្រីសុផានិតត្រូវបានចោទប្រកាន់ពីបទបរិហារកេរ្តិ៍ជាសាធារណៈញុះញង់ឲ្យមានការរើសអើងនិងអំពើនៃការប្រកួតប្រជែងមិនស្មោះត្រង់ ប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីឆ្នាំ2018រហូតដល់ឆ្នាំ2020 តាមដីការដដែលបានបន្តទៀតថាជនត្រូវចោតរូបនេះត្រូវបានតុលាការបង្គាប់ឲ្យចូលទៅបំភ្លឺកាលពីថ្ងៃទី12ប៉ុន្តែជនត្រូវចោតយកលេសថាមិនអាចចូលទៅបង្ហាញខ្លួនបានដោយសារមានបញ្ហាសុខភាពផ្ដាសាយធំប៉ុន្តែធាតពិនជនត្រូវចោតរូបនេះបានបង្ហោះលក់ផលិតផលតាម Facebook ជាបន្តបន្ទាប់ក្រោយការចាប់ខ្លួនជនត្រូវចោន ត្រីសុផានិនត្រូវបានកម្លាំងនគរបាលបញ្ជូនបន្តទៅកាន់យុគធានប្រមត្តនដើម្បីចាត់ការបន្តទៀតក្រោយពីត្រូវបានសមាជិកឃាត់ខ្លួនស្រាប់តែត្រីសុផានិនបានបង្ហោះសារថាខ្ញុំអយុត្តិធម៌ណាស់សូមថ្នាក់ដឹកនាំជួយរកយុត្តិធម៌ឲ្យខ្ញុំផង ឃើញពេលអស់ទាំងនេះស្រាប់តែលោកជុំទាវហ៊ុនស៊ីណាតមិននៅស្ងៀម ក៏បានលើកឡើងដែរថាសូមគាំទ្រនៅអត្តបទក្មួយ100%ម្យ៉ាងទៀតលមមឈប់ទៅអវបធរអន្តរាគមពីថ្នាក់លើនោះអ្នកឡាយជេគេរាប់ម៉ោងដល់គេប្តឹងតាំងមានអ្នកលោកដៃអន្តរាគមទៅឲ្យតុលាការដោះបើនៅតែមានអវបធរជេរួយខ្លួននោះលុបច្បាប់ចោលទៅហើយនាំគ្នា ไล่เจตើពីព្រោះเจគេហើយអត់មានទោសនោះក្រោយពីឃើញសំណេររបស់លោកជំទាវហ៊ុនស៊ីណានសរសេរចំចំត្រូវបែបនេះស្រាប់តែមានមហាជនជាច្រើនបានចូលខមមិនគាំទ្រចំពោះការលើកឡើងរបស់លោកជំទាវជាច្រើនអ្នកផងដែរ ចាជំលោះរបស់អ្នកស្រីត្រីសុផានិតនិងអ្នកស្រីត្រីដាណាពិតជាល្បីខ្លាំងមែនទែនទូទាំងប្រទេសហើយឥឡូវនេះធ្វើឲ្យមហាជនជាច្រើនចូលបាញ់ចៃមតិផ្សេងៗគ្នារោគអ្នកខុសរោគអ្នកត្រូវម្យ៉ាងវិញទៀតអ្នកស្រីត្រីសុផានិតពេលដែលទៅដល់តុលាការភ្លាមក៏សន្លប់ស្ដុកស្ដឹងប្រកាញ់ខ្ញោដៃខ្ញោជើង ដោយពេលនេះមិនទាន់ដោះស្រាយនោះទេរងចាំឲ្យអ្នកស្រីសុផានិនធូរស្រាលសិនយ៉ាងណាមិញជុំវិញនឹងរឿងនេះក៏មានអ្នកបញ្ចេញមតិខុសៗគ្នាជាច្រើនដែរដោយឡែកលោកជំទាវហ៊ុនស៊ីណាតក៏មិននៅស្ងៀមបានបញ្ចេញមតិចំចំចំពោះការជេគេហើយតាំងរោគអ្នកមកអន្តរាគម លោកជំទាវមិនចង់ឲ្យមានវប្បធម៌បែបនេះនៅក្នុងប្រទេសកម្ពុជានោះឡើយយើងធ្វើខុសដឹងខ្លួនខុសមិនឲ្យមានអ្នកណាមកអន្តរាគមន៍បានឡើយជេគេហើយតាំងរោគគេជួយចាតើប្រិមត្តទាំងអស់គ្នាវិញយល់យ៉ាងណាដែរសូមចូលបាញ់ចែងមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ ឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងទឹកចិត្តប្រពៃណាលោកអុកញ៉ាស្រីចន្ទថនសន្យានឹងទទួលគ្រួសារប្អូនប្រុសពេជ្រធីរ៉ាដែលល្បីខ្លាំងកាលពីពេលថ្មីៗនេះទៅរស់នៅក្នុងតំបន់អភិវឌ្ឍន៍ Skyline និងផ្ដល់ការងារដល់ឪពុកម្ដាយរបស់គេ
Bởi dùng 8 phạch phá lời cá rồi bỏ ốc nhá xảy chăn thón, bạn bưng hót nơi lực bận ảnh xung cung Facebook nè bởi lục thằng ngày tiết đọc bí khai với chứa cá cho năm bí bọn một hình này thà. Thằng ngày nít xa cúng bọn pro đòi lực bọn bọn xóa hơi nụ, nè bởi lực thamay thamay nít, bạn mục chuộc khá nhóm tốt. Nâng cừu xá bọn tàng bọn cây là có bọn năng còn bí rụp tiết bạn mục đầy, đòi khá nhóm. Chúng cả đố, còn bí mụ bí nâng xong phía đạp mùi châm nuốn bồm tán xa rộp chia thảo vi ca châm nuốn bí liền riêng, nâng cả đố bí xa nốt cứ khá nhông nâng. Thơ vơ ta ráng, bỏ nàng con thông mũi tốt ỏi bồn bó nâng cồng bỏ nàng con rộp bồn bó, móc chỗ ruộm nâng bỏ cốl. Ta ráng, ỏi bồn bó chia nạp mớ nâng cực rộng, hơi ỏi miền châm nuôi cá. Nâng nạ châm nuốn nơi cơ bài xâm rạp đòi công lăng chánh, tốt chia tôn ca nghe đầm bầy bốn áp hi vật khá luôn từ một tiền, hơi chia bị xét khi nhóm bàn xoan giá nâng tư tuôn cửu xa rộng bọc bốn bó. Một rù nữ khá nông đầm bón áp hi vật Skyland, đòi mềm phát tế xa rù nữ nâng ca nghe thử phóng đầy. Chà bật chia tực chặt bà bầy mến, ốc nhang xoay chăn thòn. Bàn xoan giá nâng tư tuôn cửu cửu xa, rộng bọc bốn bó bạch thế ra. Đã lập bấy rừng dột con cánh chá, bà cụt bà nắng nâng nông cầm vị thị đó thông nụ. Đầm bấy, chùi, đòi bà ôn bà, hơi cổ bằng hạt bông riêng bà ôn bà. Ôi miên ca nghe thơ, chìa tôn xâm rạp bà ôn tử thằng ngày cơ rồi. Cơ rồi bì tự tuôn đầm năng này hơi thơ ôi nạ bà bà nông bệnh này xung cung Facebook chế chẳng. Chô rùm ọp ọ chùm bù bà ôn bà. Ca to xú, ca ọt thơ môn. Bằng bánh chung nạc rụp ổng bức xã rụp bọc ổn, bật chìa tự tuột bán là tập hồn lọ mềm tên, đòi xa tay mình sắp rạc sử dụng chìa chân, bán chùi chùm chìa rình bọn. Đôi chí ổng nhà xảy chăn thòn chết đầm, đòi cả nghĩa ôi ổng bụng mặt đai hơi, cô tự tuột một rụt nữ. Cần lành xa, mình bật xa, mình cả nghĩa thơ. Anh à cột bọn bọc gọt chìa lọ. Cha hơi tệ tôn nâng bộ rùm nị đáy có xông mình chọc tại trâm nị. Xong chạy subscribe nâng rụp cạnh đắng nâng bầy Sống cơ rộp lìa.